Destination unknown. គ្រប់ហ្វូស្ដីបងប្អូនអរគ្នាបងប្អូនតែងតែហ្វូរក D5 free ចាស់តិចមែនឲ្យតែមកពីជប៉ុនចំនិងភាគរយពោះព្រោះតែបងប្អូនចង់បានតម្លៃរឿងសមរម្យអញ្ចឹងក្នុងថ្ងៃនេះមានឲ្យបងប្អូនយកមកធ្វើការបង្ហាញជូនបងប្អូនផ្ទាល់តែម្ដងអញ្ចឹងកុំឲ្យខាតពេលយូរតាមដានវីដេអូនេះទាំងអស់គ្នា Destination unknown. មកដល់ចំណុចនេះខ្ញុំចង់នាំបងប្អូនមកមើលបាតក្រោមទាំងអស់គ្នាដែលយើងអាចដឹងថាបាតក្រោមគឺស្អាតភាគរយពោះដែលយើងអាចយកទៅប្រើប្រាស់បន្តបានក្រឡេកមកមើលផ្នែកក្នុង cabin វិញគឺថាស្អាតរៀបចំបានស្អាតមែនតើនិងអ្វីដែលជាពិសេសទៀតនោះបងប្អូនអាចបំពាក់ម៉ាស៊ីនបញ្ជាក់បន្ថែមបាទចូលផ្នែកមួយទៀតដែលសំខាន់ផងដែរសម្រាប់ bulldozer ខ្នាតធំនោះគឺផ្នែកជើងក្រោមយើងអាចក្រឡេកមុខប៉ែរបស់វាគឺមិនមានការធ្លុះធ្លាយអ្វីទេឡាមក៏នៅភាគរយខ្ពស់សាកស៊ីបតាំងកាន់កាយរហ្វូអ្វីផ្សេងគឺនៅភាគរយខ្ពស់មែនតើពេលនេះកុំឲ្យខាតពេលយូរយើងទៅស្ដាប់សំឡេងម៉ាស៊ីនទាំងអស់គ្នាសូមអរគុណបងប្អូនអរគ្នាសម្រាប់ការតាមដានវីដេអូមួយនេះបើសិនជាបងប្អូនចំណាយអារម្មណ៍ទៅលើកុំហ្វុយ D5 មួយគ្រឿងនេះបញ្ញាប់រុះរាន់មកបងប្អូនព្រោះថាមានតែមួយគ្រឿងនេះគត់បងប្អូនសម្រាប់ free នេះគឺពេញនិយមមែនតើ free ចានតិចមែនភាគរយខ្ពស់ធូរលុយច្រើនបងប្អូនសម្រាប់បងប្អូនយកទៅប្រើប្រាស់ជាចុងក្រោយសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ